ับอัลโลเวนอาบิดาเตรียมรีบจำครูนหายเต้ให้เจียงอมยีตาเยเบตบอบโอนเจียงมากันเลยฉากยังตัวอักนี้บ้านประพฤติจุกจุ่มดับใบตัวนสลับใบบัดนะมันสูไม่เก้เนี่ยมันเปล่าเนี่ยฮัลโหลบางคนหาคะแนนจ้าเลยจะตามองกับสายบางคนจ้าจะส่งลูกเรือไปเชียงบ้านเลยបាទអ្នកលើកកាអ៊ីនធឺណិតអស់អ្នកលើកកាអីគឺសុំថាបងប្អូនយើងកម្លាំងទេណាលើកកាអីក្បាច់នេះដាក់ទៅក្រោមសិនឲ្យទលាចអស់លោកយាបិតថាចុះព្រឹងជួយយកកាអីនេះតិចមកដឹកកូននេះគួរទៅមានតែគេជុកដល់គេជួលមកអត់មានមនុស្សចាត់ចែងទេចុះមកខាងចិត្តចាក់ទៀតហេឡូកំឡាយពេលអត់ខ្ញុំលើកតែឯងខ្ញុំលើកមិនកើតសួស្ដីអ្នកសំពៅលូនសួស្ដីបាទលើកបាទគួរទៅតាមរបស់របរយើងខ្ញុំលើកទៅជើងពៀនឯបែបហ្នឹងអីដឹងយកមកលើកទេខ្ញុំសួរបងប្អូនខ្ញុំសួរ15ពួកកាយៀបផ្សេងគ្នាយកលើកផ្សេងគ្នាសំពៅលូនបងប្អូនចាព្រំដែនខ្មែរថៃនៅផ្លូវទៅអត់ទៅប៉ោយប៉ែតចាមិនបាច់បាច់ណាអូលូនខ្ញុំត្រូវនេះមិនធ្វើទៅប៉ោយប៉ែតខ្ញុំថាប៉ោយនេះទៅប៉ោយប៉ែតអឺបានអ្នកណាមកទីនេះរាប់រយដងហើយជីកកាត់អញ្ចឹងបានអីជីកកាត់អត់ឃើញខ្ញុំមកពេលយប់អមឯងសម្រាប់លក់បាត់ហើយណាស្អាតណាស់បងសុខសប្បាយបងប្អូនអើយសុខសប្បាយនេះសំពៅលូននិយាយទៅគេថាបាទហ្នឹងហើយអូមែនតែនគឺអត់ស្គាល់អត់ស្គាល់និយាយអីនោះសុំជិះមកបាត់ឥឡូវហើយយើងជិះមកតាមបាត់ហ្នឹងជិះមកដៃហ៎ចាបាត់ដាក់បាត់ធីមទៅបាត់បាទចាសំពោសសក្ធំក៏បានហើយចឹងតោះសំពោសសក្ធំតើឡើងជិះមកបាទចាពិសេសសុភមណាអរគុណបងអរគុណច្រើនចាអាជិះគោកនេះបងលេខបងចាអុយកំដុំឆាយបកឆាងចាឥឡូវបានជុំមើលលោកគ្រូលោកគ្រូភ្លេងខាងនៅបាត់ដំបងបាទហើយឯនេះគឺឆ្នាំងបបោបាទបោហើយហើយអត់អីអរគុណតលរីមួយហើយចឹងសំជើញមានអាបេតាទៅសពខាងបាទបងសំណាងសូមជួយមើលលោកណាបាទហើយនឹងចាសួស្ដីបងប្អូនតាមថ្ងៃហ្នឹងកាត់សក់មួយបងគ្រឿននៅបងប្អូននិយាយផងអឺនៅក្នុងសំពៅលូនចាបន្ទាប់ទៅលូននឹងងាយទៅបាត់ដំបងវិញបងប្អូនការផ្លាច់ខាត់ទុនដំបងបាទហើយលោកខាត់ទុនកំឡោះបាក់ខាត់ទុនកំឡោះទៀតអីមកទៅជាអស់លោកដែលមុខការសាច់សំណានតាមគណៈយាទាំងអស់ដើម្បីបង្កើតនៅទីកន្លែងយើងស្អាតណាស់បាទអរគុណដល់លោកពិបាកទាំងជិញ្ជិញពីបដលជឿនបដលការងារបាទចាចង់បានស្អាតតាលោកព្រឹកក្រមបាទចាសសំជិញមកអរលោកចាស់ទុំភ្លេងលីបាត់ជំជាតិទេសំជិញបងត្រឿនបងកណ្ដាលបាយច្រៀងហ៎បាត់លេខគេបាត់ជំជាតិអេស្អាតស្អាតណាអូនអរគុណបងអរគុណច្រើនអរគុណបងកັບចាក់មួយដៃគូហើយអ្នកភ្លេងលេងហាក្ដៅអើយលោកហើយលោកចានោះលោកគ្រូលោកគ្រូភ្លេងគាត់នៅខាងបាត់ដំបងបងប្អូននៅខាងបាត់ដំបងចានៅខាងបាត់ដំបងគេលេងជាមួយនឹងអឺចេះអមមកទេអលេងជាមួយនឹងអគាត់កណ្ដាំងអូចាគេកៅក្រុមគាត់មានច្រើនអ្នកអាយងរួចទៀតចាបងអរគុណច្រើន
ធម្មតាដល់អ្នកស្រីវិញវិញហៀងតែសុំជួយបណ្ដាលៀបបងប្អូនលោកតារាវិជ្ជាសុំជួយបណ្ដាលគ្នាបងទៅណាតែព្រះឡាបតាដល់លោកតារាព្រមស្បែកជើងមកខាងឆ្វេងដៃឯខាងកូនស្រីនៅខាងស្ដាំដៃទៅណាដូចស្ដាំដៃសម្រាប់គីឡូសម្រាប់គីឡូបងបងប្អូនអរគុណតាមមកកំប្រាស់នេះអរគុណច្រើនគេលេងគេលេងបាត់ប្រមូលយៀតមិញមិញគេលេងបាត់យៀតប្រស្រីពីបាទចាប់ទៅបងឯងងកមុនចាំតែបងឯងរើមកបើសិនតែចាំថ្ងៃត្នេរយកហ្នឹងក៏ទទួលជាប្រិយមិត្តចាចាំថ្ងៃត្នេរក៏ទទួលតែបើថាមិនចាំថ្ងៃត្នេរទេគឺនឹងឯងមានតែជាប់នឹងឯងបងសំឡាញ់អត់កំណត់ថាកក់មុនណាជួងកាបងឯងមករកភ្លៀមក៏បានដែរបងបាក់កូនកន្លះជិះបងបាក់កូនកន្លះជិះគេដែរចឹងណាព្រោះយើងមានថ្ងៃច្រឡាដែរជិះបងអ៊ីអឹមសុំសាចែកចែកអ៊ីហៀបងប្អូនខ្ញុំខ្សែផោខាងស្រីខាងប្រុសខ្ញុំមកស្គាល់ទេជិះតាមមីក្រូបើមីក្រូឮអាចដល់ដៃបានទេបានមុនបានថ្ងៃហ្នឹងនឹងអង្គុយមួយចូលក្នុងភ្លេងបានច្រើនព្រោះស្រឡាញ់អរគុណអូនញញឹមមកមួយអឺបងប្អូនស្អែកនិយាយទៅថ្ងៃហ្នឹងក្រុមមន្ត្រីរបស់ខ្ញុំហ្នឹងគឺចេញមកឲ្យបងប្អូនចេញមកពីពេញហើយអឺស្អែកហ្នឹងគឺយើងត្រូវទៅថ្មគោលចាជាមួយនឹងក្រុមមន្ត្រីខាត់សុស្ដីបងប្អូនហើយខ្ញុំនឹង live នៅក្នុងឲ្យបងប្អូនមកតាមដានទស្សនាទាំងអស់គ្នាជាមួយនឹងក្រុមមន្ត្រីខាត់សុស្ដីចង់ដឹងថាក្រុមមន្ត្រីរបស់ខ្ញុំប្រហែលអ្នកមានសមាជិកប្រហែលអ្នកតើច្រៀងយ៉ាងដែរបាត់បត់នៃការលេងមិនដែរចូលនារីចែនារីប្រមូលបងប្អូនយើងមកមើលបាទថ្មគោលណាបាទចែកក៏ប្របាក់ហើយបងប្អូនយើងតាមបានចែកដឹកដៃគាត់មកចាស់ទុំច្រើនមកដល់កំពុងសុស្ដីបងសុស្ដីបាទមកអីជួយមកទាំងអស់គ្នាក្រាលនៅនេះការងារនៅនេះជួយមកលឿនទៅមកដើម្បីអកការងារយើងកាត់សក់ចាំឲ្យទាំងកម្មវិធីជាន់កម្មវិធីបាទនៅសំពើលូនអញ្ចឹងក៏មានតំណែងមួយឈ្មោះយើងដែរចាបងមនិតគាត់គឺជាអ្នកលក់លទ្ធផលមួយឈីបាទយើងដែរនោះបងស្អីអ្ហ៎ចា Hello បងបាទសូមមានតាបិតាថាគូប្រុសរបស់សុជាញ៉ាអរលោកបងមនិនគាត់គឺជាអ្នកនាំមុខជាយើងនៅសំបីលូនឹងចាគាត់ឈ្មោះមនិនបដោប្រាក់ចង់និយាយថាគឺគាត់លក់ផលិតផលមុខជាបាទចឹងដែរបងប្អូនអាចនៅសំបីលូលក់នៅសំបីលូបងប្អូនណាអាចតអ្នកកណ្ដងបងមនិនបានចឹងណាចាហ្នឹងហើយស្អាតនិយាយទៅគឺខ្ញុំនេះហ្មងធ្វើម៉េចខ្ញុំរូកឡើងវាធាត់ចឹងចាដល់ពេលនៅក្រៅអត់ដឹងតែបងមនិនដល់ខ្ជុំចាហ្នឹងហើយចាហ្នឹងហើយបងខ្ញុំបងហើយហើយណាខ្ញុំកំពុងរត់ដាក់មកបាត់លើហ្នឹងបាត់ទៅណាបងចាហ្នឹងហើយចាលេងបងតម្លៃប្រហែលអឺណាចាំអឺនិយាយទៅគឺថាមកដល់ថ្មគោលហ្នឹងគឺតម្លៃ1700បងស្រីខ្ញុំចង់ឲ្យជាមួយបាត់អូខេជាងលើតែលោកគ្រូបាត់កំពុងតែរៀបចំកម្មវិធីហ៎បាទបងបាទចំកងសក់ធំសវិនក៏មកដែរតែមកថ្ងៃហ្នឹង
ពេលចាប់ពិធីនេះទៅយើងមានតារាជើងមកពីខេត្តភ្នំពេញបាទគឺលោកនាយគ្រឿនបាទព្រមទាំងកញ្ញាខាត់សុស្ដីចាត្រូវទៀនត្រូវខាត់សុធីមចាអរគុណអរគុណមកបាទមានប្រវត្តិ7ទេបងជួនស្លាប់មករងនិយាយតើ7ចោលដៃមករត់ពីរងពីបាត់ដបងមកសំពៅលូនពីសំពៅលូនទៅបាត់ដបងវិញបាទហើយពីបាត់ដបងអរគុណយើងនៅតែកំងតាបងខ្ញុំនៅនោះទុកឲ្យអ្នកដាក់លោកមីតែកូនប្រុសប៉ាកូនប្រុសយើងនិយាយឲ្យចាយនៅចាំហាងហ្នឹងទៅហើយយើងនេះគឺដើរយ៉ាងទៅលែឆោយចាមកកូននៅផ្សារថ្មគោលហ្មងហ្នឹងនៅផ្សារថ្មគោលហ្មងបងនៅផ្សារថ្មគោលហ្មងតែនោះគេហៅចនូនចាខ្ញុំលើកសួរបងស្អែកនោះគេហៅចនូនបងហៅចនូនហៅចនូនហើយយកជើងកាកាត់សក់ដល់នោះណៃថាថ្ងៃហ្នឹងថ្មគោលហ្នឹងថ្ងៃហ្នឹងក្រុមភ្លេងខ្ញុំឡើងមកស្អែកថ្មគោលថ្មគោលអូមិនឲ្យយកអស់មកថ្ងៃហើយម៉ែអារុថ្មគោលហើយចូលម្ដងការីទៀតទៅម្ដងការីទៀតខ្ញុំរៀបពីរក្រុមមួយក្រុមនេះនៅថ្មគោលមួយក្រុមទៀតនៅម្ដងការីហើយខ្ញុំហ្នឹងមានហោះហ្នឹងបើខ្ញុំខ្ញុំអាទៅថ្មគោលហើយស្អែកឡើងបាទលឿនសុំជើងតាមពេញវិញបណ្ឌិតស្រីផល្លាសុំជើងញ៉ាំតាមពេញវិញទៅចេះវិញញ៉ាំចាំនៅខាងដាំខាងឆ្វេងដៃនេះបងប្អូនយើងបងបាយបងចាតាមពីបងប្អូនយើងនោះបងជើងថ្ងៃ12ខែ12មានជាប់រោងអត់បងជើងប្រុសខ្សែហោយើងតែបានមកបងអមមកចាត្រឹមជីបដុតសាច់អូយទៀតបងតាបងបងតាអាប្រុសបងកានេះខ្ញុំប្រមើមុខក៏មើលតាមទ្រូងណាណៃនោះបងសម្លាញ់នឹងចាប់ពីបាម៉ាក់មកមានតានេះមានតាមទ្រូងណាមានមីងមានតែចិត្តអ៊ីហៀនឹងខ្សែស្លាយគេបងណាគ្នាមានតែកងតាចាំមកកោយជាមកតាមទ្រូងប្រមើមុខបាទច្រើនក៏កមកលុបណាចាសម្បត្តិចាប់ពុកចំពោះខៀវក៏ចាប់អើយពូអើយចាប់ពូអើយចំពោះខៀវរូបប្រងអើយរៀងរាវដាក់លើត្រាយត្រឹងអោកាជោគមៀងជោគមៀងដងនៅក្នុងបង្រូបប្រងអើយប្រលឹងដាក់លើត្រួងពីរងអញ្ចឹងបងតៃពីណាគេខ្លះអត់ទេដដែលទេបើអ្នកចម្រៀងអ្នករត់ទេបើអ្នកភ្លេងយើងដាក់ពីក្រុមអ្នកភ្លេងដាក់ពីក្រុមអ្នកចម្រៀងយើងរត់ទេអ្នកចម្រៀងយើងរត់បានន័យថាហ្នឹងហើយយើងរត់យើងរត់ចាអ្នកចម្រៀងប្របាយគ្នាពួកអ្នកចម្រៀងខ្ញុំច្រើនណាអ្នកចម្រៀងខ្ញុំច្រើនចាចាចាអូបាសកំមកំមមកឯងតមុខគេមានមុខចូលផងមកមកចាំមកពូវិញយើងគោះអើអត់ហ្នឹងហ៎មកផាត់អីចឹងទៅរងទៀតអូតែហ្មងមិនបាយទៅសំមិនបាយសំមិនសំមិនអត់ជួយស្អាតទៅអញបាយនេះអែងងក់ចេញបាយជាបរណាអរគុណអូនអរគុណនៅសំពៅលូនបងសំពៅលូនអរគុណដែរចឹងសូមលោកមើលមកខាងមុខនៅទាំងអស់គ្នាខ្ញុំពេញខែ3ទៀតបាទទុកជីវិតខ្ញុំពេញខែ3 13ឈុតអូយតាមមកបងសំឡាញ់បងបាយនងគេមើលខ្ញុំពេញខែ3 13ឈុតបាទចាំសូមគោរពលោកមេបាថាកូនកំពុងទៅណាបាទឈុតគោរពលោកមេបាថាកូនកំឡោះអំគោរពទៀតបងឆាតចុះផេកទីមកបងទាំងអស់គ្នាឆាតចុះផេកទីមកហើយថ្ងៃនេះថ្ងៃជាពលអថ្ងៃនេះថ្ងៃជាពលបានជួបជុំសណ្ដានព្រលានមេបាមានទៀតបងប្អូនជនជាតាមកជុំត្រៀបត្រារងចាំមហាជាបាទសូមទានអភ័យទោសលោកស្រីលោកប្រុសទាំងអស់ជាញាតិដែលមានចៅមហាគ្រូជាបាទឡើងមកក្មេងមានគោរពលោកមេបា
សូមជូនសាលាកំណត់នៅលោកសន្តិបត្តិខាងខែទីណាយើងខ្ញុំបានរៀបចំមកឯងហើយកម្មវិធីបានល្អប្រពៃមកដល់ពេលនេះវេលាស្មើនេះសូមលោកប្រណីសូមលោកគ្រូត្រាបណ្ដាការនៃខ្វះខាតអ្វីៗសូមជាមេត្តារបៀបចំនួនតាមប្រពៃនេះមានតាំងពីស្លាដកស្លាកសែងលោកកំស្លាកតើទីតាមព្រៀបដូនតាសង្កត់ផ្លាត់បាត់ជាសញ្ញាជាគូវាសនាសំល្អប្រពៃមានទីនគរមកុលជ័យជាពលិរៈស្មីនៃគូវាសនាមិនតែប៉ុណ្ណោះមានតាំងពីផ្លៃឈើច្រើនណាស់យកព្រឹកដេញ200ជើងទៀនក៏ប៉ុន្តែកាត់យកដូចជាពូកូនធ្វើពិធីជូនតែម្ដងសូមលោកបាទបាទកូនក្រមុំបាទមកហើយណាមកហើយណាមកគេនៅក្នុងគោលពិនិត្យមើលតើចំនួនភ័ព្វភារបណ្ដាការនេះគ្រប់សពចំនួនអស់ហើយឬនៅសូមលោកបាទមានប្រសាសន៍បាទចំនួនខាងកូនប្រុសជូនទៅខាងកូនស្រីនេះណាអូគាត់អាចសួរបងអញឆ្ងល់លោកបាទសូមមានប្រសាសន៍បាទគ្រប់គ្រាន់ហើយទៀតគ្រប់ហើយបាទអមៃអូនគ្រប់សពអស់ហើយគ្រប់អស់ហើយលេងណាអូនអត់សុខបានណាអូនអើយអត់ខ្វះអីទេអត់មានខ្វាយទេបងបួរហើយណាបាទខ្វះអាំងប៉ៅអង្គខុសចាប់ក្រោយទីទៀតបាទបាទអរគុណលោកមេបាថាគ្រប់អស់ហើយចិត្តសូមឲ្យចម្លើយពាក្យគ្រប់ពាក្យក្រំខ្លាំងមកជាបុត្រជាពូជីសម្រាប់ការរៀបចំមកគុលគូប្រុសស្រីយើងឲ្យបានសុខទាំងអស់គ្នាចម្រើនដល់អស់គ្នាជ័យយសួរសុខពិធីជូនស្លាកំណត់ពិតជារីករាយពិតជាមានន័យសម្រាប់គូប្រុសស្រីពិតប្រកបមែនអត់បាទមែនបានអីជាបន្តបានអីជាប្រកបអរគុណទៀតចិត្តលោកមេបាសុំបែមុខរកគ្នាអ្នកតឡងស្រីបែមុខទល់តឡងស្រីឯតឡងប្រុសបែមុខទល់តឡងប្រុសហើយលោកគូអ្នកនេះខ្ញុំចាស់ដាក់ឡាយតិចតិចបើដើម្បីទទួលរួមអត់សើបងណាថាប្រុសអ្នកជូនខាងស្រីអ្នកទទួលយករីករាយឲ្យជាអំផតអានបងអរគុណច្រើនអូនអរគុណច្រើនអរគុណច្រើនថ្ងៃនេះទេគឺថ្ងៃដល់នៅសំពៅលូនហើយក៏ដូចជាជាមួយនឹងក្រុមលោកគ្រូលោកគ្រូនេះគាត់នៅបាត់ដំបងហ្នឹងហើយចាជាមួយនឹងបងគ្រឿនកាត់សក់ចាហើយល្ងាចហ្នឹងក៏ទៅបាត់ដំបងវិញច្រៀងកំដរភ្ញៀវចាបន្ទាប់មកក៏ទៅថ្មគោលចាបន្ទាប់ពីថ្មគោលទៅក៏ចាបន្ទាប់ពីថ្មគោលទៅគឺមណ្ឌលគិរីចាមណ្ឌលគិរីគឺបាក់នេះអស់បាក់អស់ហើយចឹងលោកមេបាស្លា3បាត់នេះស្លាទី1គឺស្លាស្ងាត់មកដល់ទាំងយកនិយាយគ្នាស្កាត់ស្កាត់ស្លាទី2គឺស្លាភ្ជាប់ពាក្យស្លាទី3គឺស្លាមកុលឥឡូវនេះ3បាត់បីបែបនេះបានយកមកដល់ក្នុងពិធីបង្ហាញតែម្ដងចាំសូមជូនលោកមេបាខាងកូនស្រីអពីរយៈលោកមេបាខាងកូនកំឡោះចាំឥឡូវបងប្អូនទី1ជម្រាបសួរគ្នាញឹមដាក់គ្នាអ្នកតឡងណាញឹមដាក់គ្នាអ្នកលោកមេបាមកពីខាងអត់ទេបងគ្រូណាត់ទៅទេថ្មគោលខ្ញុំជាមួយនឹងក្រុមមន្ត្រីរបស់ខ្ញុំឯងបងប្អូនចាតពតគ្រូគាត់អត់បានទៅថ្មគោលបញ្ជូនអ្នកបាក់ដំបងចាំសំបងលើកថាប់ហិតថាប់រងមកគូជូនទៅមកបាថាពលគូនប្រុសអ្នកលើកជូនថាកូនស្រីបងលើកជូនបន្តបន្តរូប្រងអើយរៀងរៀងដាក់លើត្រៃត្រឹងកាជូបមៀងបាទក្នុងពិធីលើកជូនប្រដាប់ប្រដាចាំខ្ញុំមកមើលបងកាត់សក់ផងមកមើលបងកាត់សក់ផងជួយគ្រប់ត្រងជូនជូនជូនទទួលយកបាក់អតិថិជនមកលើកទូស្អាតអូស្អាតរាល់តែពេលហ្នឹងបងហ្នឹងហើយជុកនេះជិះនៅណាបាត់ដងបងកាលណាបងស្រីនៅសំពៅលូនបាទសូមជឿអស់លោកអ្នកភ្លេងប្រគំលេងនៅបាត់ប៉ពើកលើកខិតខំរងរួមទាំងស្លាដាក់ស្លាកន្សែងស្លាប៉ុនមលុប៉ុនប្រដាប់ប្រដាជូនដល់លោកមេបាខាងទូស្រីជាកំណត់ទាំងតំណឹងហើយត្រូវហើយតំណឹងហើយបងអើដាក់មកអ
con tràn a con la cai bin bat ni mai ba con crau pi lu pa lu ban betul dai slap bai bot hai ko pisa ruom khlie chi sach chi chiem chi ton lok dong sai khri hai chan ko ku oi trai chat na trai kumdat sra sruol mu chan sma to lo ta pi to lai dal ko pra ko trai chat pa cha srei chi krusa មួយដែលមានសុភមង្គលរីករាយបើចាំលោកពិបាកបាយមុខមកយើងត្រូវប្រកាសជូនដល់ជនរាជតាយើងឲ្យដឹងឲ្យលោកបានទទួលយកនៅផ្លែឈើលំដាប់បាទដែលយើងចាំហ្នឹងហើយក៏ពិធីមង្គលយើងសែនព្រះជូនជនរាជតាយើងផងទៅណាមកមានអីបងសុខជឿដល់លោកលោកដែរសុភាឡើងធ្វើពិធីសែនព្រេនជូនជនរយថាអ្នកខាងកពតក៏ដូចជាអ្នកខាងសុពើលូនទាំងអស់គ្នាអរលោកណាសូមជឿជនរយថាទៅណាបងហៅលោកបងថ្ងៃនេះជាថ្ងៃបរមជោគជ័យយើងខ្ញុំកំណាងលោកមាតាបិតាទាំងសងខាងប្រពំញាតិទឹកអាដាមលោកជំទាវលោកជីលោកតាមកត្រៀបត្រានៅលើឆាកនៅក្នុងពេលនេះយើងខ្ញុំបានរៀបចំប្រដាប្រដាមានផងហិតផងរងស្លាប៉ុនមលុប៉ុនព្រមទាំងផ្លែឈើ36មុខមានតាំងពីផ្លែប៉ោផ្លែស្រីមកប្រាំប្រាំទៀតបាជូមានតាំងពីនំសមនំកងនំថ្មីនំពៀនំប៉ោនំធំនំផៃមានតាំងពីក្បាលជ្រូកបាត់ស្ងោទឹកត្រូចស្រាប្រដាប្រដាស្មោកនំនេះយើងខ្ញុំសូមលើកតែប្រណមអញ្ជើញដល់បុព្វការីជនសម្ដែងមកមកគោលថ្ងៃណាងឡាមកមកគោលស្រែកក្រុមខ្ញុំលេងមកគោលរំលែករំលែកធៀងរៀបខាងស្ដីលេងមកគោលចាំងសូមជឿជីដូនជីទួតជីលួតជីលាជីសាច់ចាំបានមកផ្លិចចាំបានមកស្អាតមកគោលកំលែងមកឆេហើយបារៈរួមជាតិដែលលោកបានចាក់ទៀតមកតនរោងស្អាតគុំគុំរបស់ស្រុកអតីតឯកខណ្ឌរីនៃកម្ពុជាថ្ងៃនេះយើងខ្ញុំអរលោកវិមានជួយជុំសូមលើកថាទីរយៈពេលក្តីໃຈសំរងការសូមអញ្ជើញអនុតិកាចដូចតាកុំបានទាំងអស់រីករាយស្ដាប់ស ாய் ពេលនេះអបានគ្រប់គ្រប់គ្នាដោយបរិបូរណ៍មួយដងកន្លងផុតទៅក្រៃបន្សពគ្រប់គ្រប់លើកទី2លើកទី2នេះសូមអញ្ជើញចដូចតាកុំបានប៉ាពេអ៊ីអឹមសំសោចែកចាប់អ៊ីនីអរលោកម្ចាស់ចែកថាដល់ទៅកាត់បាត់ប្រកាត់កថាគ្រប់ចាប់បានចំពោះមិនបានហើមបានជើញពេលនេះគេបានទីទឹកខ្សែដែរលោកនៅទីកោះចន្លោះខេត្តខណ្ឌភូមិណាសូមជឿជរយតាមករីករាយពិសាផ្លែឈើថ្មីថ្មីផែផែ30ហើយត្រូវដាច់ខំសត្វសង្ហាសង្ហាទាំងអស់សត្វសង្ហាសង្ហាតែសារសត្វតែមានទឹកដៃល្អចាមកដូចតាមកលេខប្រវត្តិបងប្អូនក៏មន្ត្រីគាត់នៅប្រចាំបាត់ដំបងណានេះមានបាជ្រូកបាត់ស្ងោមានស្រាហ្នឹងហើយសវិញមកបាត់ដំបងអត់ទេសពៃណាតាថ្មកុលតាថ្មកុលថ្ងៃហ្នឹងគាត់គាត់មកពីសៀមរាបគាត់ចូលថ្មកុលមកញាតិទាំងអស់អរគុណចាជឿមកជាថ្មីអាកសាលីមុឆៃអលីមុឆៃចិត្តទីកសោមបានជាមគលសុខស្ដីយុគយឺនយូរសុខភាពល្អកំឡុងខ្លាំងខ្លារកស៊ីកាមានសុខសบายចាប់តាំងពីពេលនេះតទៅសម្បកបជួយប្រទេសពុទ្ធពលទាំង4ប្រការគឺយុវណិតសុខៈពលៈពោ4នេះចូលមានដល់ទូប្រស្រីនិងញាតិសន្តានទាំងអស់សូមឲ្យបានសុខចម្រើនទាំងអស់គ្នាតរៀងទៅមកអក្រមនឹងតាប្រៃវែងព័ន្ធ5មកគួងសោយកំដរដូនតាបានមកព្រាទៅសុខចិត្តទៀបសាលាបងទៀបសាលាI'm not afraid to die.
ជួបស្លាកំណត់ចាប់តតបងប្អូនអរលោកមេបាត្រៀមរៀបចំខ្លួនដល់5នាទីទៀតមហាទេវតារៀបចំពិធីកាត់សក់កាត់សក់ហើយសំពងសក់ធំមួយទៀតបងប្អូនសំពងសក់ធំមួយទៀតThank you.
ខ្ញុំលើកតែយើងជួលមកនៅសំពៅលូនណាអីចាមិនឲ្យពុំអីមិនចាខ្ញុំលើកតែយើងជួលមកនៅសំពៅលូនណាអីចាមិនឲ្យពុំអីមិនចាខ្ញុំលើកតែយើងជួលមកនៅសំពៅលូនណាអីចាមិនឲ្យពុំអីមិនចាខ្ញុំលើកតែយើងជួលមកនៅសំពៅលូនណាអីចាមិនឲ្យពុំអីមិនចាខ្ញុំលើកតែយើងជួលមកនៅសំពៅលូនណាអីចាមិនឲ្យពុំអីមិនចាខ្ញុំលើកតែយើងជួលមកនៅសំពៅលូនណាអីចាមិនឲ្យពុំអីមិនចាខ្ញុំលើកតែយើងជួលមកនៅសំពៅលូនណាអីចាមិនឲ្យពុ
ចាចាជិះគេរួអរគុណអូកូនឆាតែសុំពាពីកេះមកដាក់ពីក្រោយដល់ក៏អីខ្ពស់ពស់សំពីគេគេមកដាក់ពីក្រោយកូនកន្លោះកូនកំមសំណុកឡើងចាត់ស្អកអ្នកខ្លះទៀតដូចខ្ញុំអីទៀតអញ្ចឹងពោះប្រហែលកៅអីគេនេះចាំទៀតបើចាញ់យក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 ចាបងប្អូនទាំងអស់គ្នាចាគេថាសប្បាយណាស់ថ្ងៃហ្នឹងបានមកសំពៅលូនចាស្ដាយបាននៅពេលល្ងាចចាបើសិននៅពេលល្ងាចទៀតកាន់តែសប្បាយមិនទេចាកាន់តែសប្បាយមិនទេចាចានេះបងប្អូននេះសតាបងបំស្អាតស្អាតណាបងប្អូនណាក្រុមមន្ត្រីគេណាចាខាងកំមុំកំមុំខាងរបាំជូនពរចាហ្នឹងហើយបងអូអត់ដឹងអាយុម៉ានទេអូនអើយបងមិនដែលសួរអាយុគាត់ទេដាក់បានសួរទេបងប្អូនចឹងបងប្អូនចង់ស្អាតបងប្អូនក៏ផ្លិចជាមួយនឹងផលិតផលមូឈីផលិតផលដែលខ្ញុំលក់នេះគឺចាអឺម្ចាស់ក្រុមហ៊ុនគឺបងស្រីខ្ញុំខាត់សុខីគាត់គឺជាម្ចាស់ក្រុមហ៊ុនមូឈីមូឈីគឺជាផលិតផលដែលថែរក្សាស្បែកមុខអ្នកដែលមានបញ្ហាមុខមុនមុខជាប់អាចរុយសរសៃក្រហមមុនតូចមុនធំមុនកាត់សាច់អាលែកស៊ីផលិតផល5មូឈីបានមួយឈុតដល់85មែន85ដុល្លារផលិតផលរបស់ខ្ញុំលក់ហ៎ចាស្អាតណាស់ចាហ្នឹងហើយបងចាំមកមើលណាអញ្ចឹងបងប្អូនអាចកំងបានចាតាមរយៈ page នេះខ្ញុំនឹងគឺថាខ្ញុំច្រៀងផងលក់លែផងបងប្អូនកំ plet ចោលជាមួយផលិតផលមូឈីយើងកំចោលឲ្យស្អាតពូមូឈីជួយយើងស្អាតហើយជាផ្សេងឥឡូវខែរោងការខែអីចឹងចាពេលដែលយើងលាបទៅគឺលក្ខណៈយើងមករោងការមកអីចឹងវាអត់ប្រព្រឹត្តប្រៀបអាពីមុខមាត់ហ្មងបងប្អូនអញ្ចឹងនិយាយចឹងណាចាពីមុខមាត់ហ្មងចាចឹងបងប្អូនអាចធ្វើការសាកល្បងជាមួយផលិតផលរបស់ខ្ញុំបានអាចឈុតតូច85ឈុតធំ155បងប្អូនសាកតែមកខ្លងសិនក៏បានមកខ្លង25ដុល្លារទេមកខ្លងតែ25ដុល្លារទេនិយាយទៅគឺអ្នកបងប្អូនលើកទៅគឺដឹងអាមុខចាប់ដំម៉ត់ផ្លែកទុនអាលងហើយលក្ខណៈភ្លឺចេញពីក្នុងហ្មងចឹងណាអូមែនតែនចាមកខ្លង25ទេចាមកខ្លង25ដុល្លារទេមកអកូនពៅបានថ្ងៃទៀតមកហើយកូនពៅទៅតែ3ថ្ងៃតាបងស្មានខ្លួនឯងបានថ្ងៃធ្វើ12ឡើងដែរស្អាតហើយជួយព្រះអរគុណបងកូនច្រើនកំ plet អត់តនេះបងអត់តនេះគេកំពុងរៀបចំកសិកអឺស្អែកហ្នឹងគឺក៏មន្ត្រីខ្ញុំនៅក្នុងគោលបងប្អូនចាតែតើប្រហែលជាព្រលឹមចាប់ផ្ដើមឡាយហ៎បងប្អូនចាបងប្អូនត្រូវចាំទស្សនាទាំងអស់គ្នាណាមានសវិនមកដែរសវិនមកដែរសវិនមេងលីស្រីភឿនចាណាធីមក៏ជាក្រុមមន្ត្រីខ្ញុំហ្នឹងគឺមកចាសួរបាទវត្តមានណាអស់មកជុំគៀវលោកប្រុសលោកស្រីលោកពូអ្នកមីងពុកម៉ែបងប្អូនលោកនាយលោកតាជាទីគោរពរាប់អាននិងជាទីស្រឡាញ់បាទឥឡូវឃើញថាពេលវេលាកម្មវិធីកាត់សក់បង្កក់សេរីបានមកដល់ហើយបាទបងតារៀបចំរបស់លោកគ្រូអាចារ្យជាអធិបតីបាទគេវេលាមកកំណត់ត្រឹមត្រូវចាំឃើញថាលោកគ្រូអាចារ្យកំពុងតែឆ្លៀកពាក្យវៃត្បិនបាទជាមួយនឹងឈុតឆាករបស់គាត់បីប្រពខេកសបង្កក់សេរីជាមួយនឹងយាយរបស់គាត់បាទនឹងយាយគាត់នឹងខាងសំអាងនេះបាទកំពុងលមូលកន្លែងម្លុកម្លុកហ្នឹងបាទទាំងក្រុមអញ្ជើញបាទវត្តមានលោកយាយលោកតាចូលរួមបាទជាកិត្តិយសជាថាប្រដីកំពស់បាទជាពិសេសលោកយាយលោកបាទខ្ញុំជាមលោកបងប្អូនចៅបាទដើម្បីចូលរួមបំពេញសេរីសុខស្ងៃដល់ពុទ្ធបរិស័ទនេះថ្ងៃទៀតបងប្អូនមកវិញហើយជាថ្មីបាទក្រុមអញ្ជើញបងប្អូនឯខាងសំពៅលូនបាទខាងសំពៅលូននឹងភូមិអីបាទភូមិអូរីអូអើភូមិអូអើភូមិអូតាំងបលិទ្ធតាំងបលិទ្ធអេនេះនិយាយបងខ្ញុំប្រាប់បាទភូមិអូកន្លង13អរគុណបងស្រុកម៉ាឡៃភូមិសន្តិភាពភូមិសន្តិភាពអីណែនិយាយមកគ្នាលើប្រាប់ខ្ញុំប្រាប់កូន
ខ្ញុំមកវិឆ្ងាយខ្ញុំដឹងមិនច្បាស់អ្នកនៅនឹងឯដឹងអត់ច្បាស់ហើយទៅខ្ញុំមកពីម្លៃដែរខ្ញុំមិនបាត់មកពីម្លៃដែរហ្នឹងខ្ញុំមកពីម្លៃដែរម្លៃមិននៅក្បែរហ្នឹងអត់ស្គាល់ម្លៃនៅក្បែរខ្ញុំព្រឹកដឹងមកយថាទៅយើងអត់ដឹងដល់ពេលយើងនិយាយខុសគាត់ប្រអូអាហ្នឹងខុសហើយនេះត្រូវហ្នឹងឲ្យដល់មូលហេតុទៅតែមិនយ៉ាងណាសំពើលូនដល់ពុតខ្ញុំមកកម្មវិធីនៅនឹងច្រើនបងហើយបាទស្គាល់ហើយសំពើលូនបងប្អូនអ្នកស្រុកអ្នកភូមិម្នេះចិត្តល្អណាស់បាទចិត្តល្អចិត្តបានវាសនាញញឹមសប្បាយរីរីរាក់ទាក់បាទបាទស្គាល់ខ្ញុំស្គាល់ដល់ផ្លូវខ្ញុំមកស្គាល់ស្រុកសំពើលូនបងសំពើលូនខ្ញុំដល់ផ្លូវហ្នឹងឡើងទៅលើវិញឡើងទៅកោយប៉ែបាទឡើងទៅដល់កូនដំរីហ្នឹងណាត្រូវទៅត្រូវបានមួយដែរចាំក្រុមជើញណាបងប្អូនអ្នកស្រុកអ្នកភូមិណាបើសុំជើញលបាក់ដែរបាទជើញមកកាន់ទៅអីណាអ្នកចិត្តខាងអីមកមើលមកពីថែមទៅអី2 3ទៀតមកដល់ឲ្យស្គាល់ច្រើនតិចបងប្អូនអបលុបវាបានតិចច្រើនតិចថាឃើញថាស្ដឹងណាបងប្អូនអ្នកស្រុកអ្នកភូមិមកមើលហើយបាទដឹងថាសម្រស់នេះគ្រឿងស្អាតប៉ុណ្ណាខ្ញុំចង់មកហើយតែប៉ុណ្្នឹងនេះមកមើលមកអត់មានគិតលុយកាក់អីទេបាទអាប៉ាម៉ាក់ម្ចាស់កម្មវិធីម្ចាស់ដើមការគាត់ម៉ៅផ្ដាច់ហើយបាទគាត់ម៉ៅមកនៅនឹង3ខែហ៎ក៏ហកគេអូតែកំជឿនោះអាគ្រឿងពួកគេកំជឿមានយល់មុខអីផងអញត្រូវលើវ៉ាឯងបាទលោកសំណាងជិញមកណាបោកកៅអីខាងស្ដាំដៃនេះមកបងប្អូនថាកូនស្រីបាទបាក់ប៉ាថាកូនស្រីជិញលោកស្ដាំដៃអរកោថ្មីហៅអាមុខរោយលំឡើមានហៅអាយើងធម្មតាយើងអ្នកសំដែងគាត់ថាគេហៅរងឯងហៅតាមទូទួតាមទូថាប់ក្រោយខ្នងអញអូននេះនៅមុខនេះហើយ2ម៉ែត្រពីគ្នាវាហាមាត់ហៅអារួចខ្ញុំធម្មតាបាទស្វែងមកពីភ្នំពេញមកដល់សំពើលូនមកដល់អាអូនហៅអាតាពីម៉ាក់ទៅផ្ទះវិញវិញគេគាត់ស្គាល់ចាំយើងនៅមានទីផ្សារដែរបាទយកតែគ្មានលេខស្គាល់ភ័យវិញបោះរកធ្វើម៉ាំងវិញហើយមកនេះឃើញថាបងប្អូនសុំជួយបងតាណាកុំថាពេលវេលាទៅណាឥឡូវនេះខ្ញុំយើងមកអរគុណបងខាងរតនៈករីអរគុណញ៉ាជូនក្តីនៅក្នុងសុំជួយបងកុំអត់ខាតពេលមកជួយស្អាតបងស្នាមបាត់ទៅព្រមពេញចៃដន់កម្មវិធីច្រើនណាស់ហើយនេះអរគុណចាចាបងក្នុងប្រពៃនេះបរាណខ្មែរតាមលៀនត្រឡប់ដូនតាអញ្ចឹងយើងរៀបចំក៏មានម៉ោងពេលកុំឲ្យវិជាកាលថ្ងៃប្រហែលថ្ងៃបាយទៀតអាកម្មវិធីច្រើនអញ្ចឹងក្រុមបាទទៅតើកំជិញមកថាកូនស្រីយើងបងលូនបងហ្នឹងហើយបងកុំមកហើយម៉ែជិញមកថាកូនកុំមកយើងនឹងជិញទៅបងកិត្តិយសនេះអូ13លោកសំណែទៅនេះជិញបងប្អូនយើងអឺណៃអរលោកជាកិត្តិយសបាទប្រិមិត្តចង់ចូលរួមបាទមកទេសនាសម្រាប់អឺលោកនេះគ្រឿនបាទប្រទាំងអ្នកស្រីខាត់សុស្ដីនឹងដែលបាទម្ចាស់ការលោកជើងសិទ្ធិជាកិត្តិយសគ្រឿងចាបាទគួរប្រពន្ធស្រីរបស់គាត់ក្នុងប្រតិកម្មសក់ទាំងបងលោកសូមជួយមកណាទេសនាលេងកំសាន្តនៅក្នុងពិធីជុតឆាក់សក់បាទដែលមានលំនាំជាហោហែតាមបច្ចេកទេសរបស់បាទលោកនេះគ្រឿងបាទប្រពន្ធនៃស្រីកាត់សក់ដែរណាបាទទូជាមួយខាងសិល្បៈបលៃពេញចិត្តបងដែរណាបាទអរគុណខាងបលៃពេញចិត្តតែដល់គេហៅកន្លោ13ចាកន្លោ13បាទឥឡូវដំណើរគុនកុំមានបរិវិញ្ញាណដៃមកវគ្គទី2ហើយវគ្គទី1ពេលហើយចំនួនដាក់ដៃមកម្ដងពេលវគ្គកាត់សក់ទីបាទឥឡូវដាក់ដៃគុនស្រីមកហើយសុំជ័យលោកអ្នកភ្លេងប្រគំនបត្តិថាត់ជីខ្លាយទៅណាសុំជ័យThank you.
ីធួងបាទតែមានពេលអត់អូនទៅញ៉ាំទៅជ្រើសរៀនបាទបាទនេះបាទសម្រាប់កូនស្រីដ៏ល្អឯងជាទីស្រឡាញ់បាទរបស់អ្នកម៉ាក់របស់អ៊ំយីតាកូនប្រុសជាទីពេញចិត្តបាទសូមលឺឲ្យយើងនៅឆ្ងាយពីភ្លេងអ្ហ៎អ៊ំយីតាបាទខ្លួនមកកាន់នៅកៅអីក្បាច់កាត់សក់ហើយនៅឆាកនេះដ៏ស្រស់សម្រាប់ដេកកខាងចុងភើសុពើលូនពេញចិត្តបានរៀបចំរចនាបូតយ៉ាងល្អឯកបាទរៀបគុំកំឡោះស្ដាងសភាជាគូជាមួយកូនស្រីឈឹមបុនិចដែលនៅអ្នកទី2ណាបាទបានបងគួយកែចិត្តគ្នានេះបាទដើម្បីបំពេញយ៉ាងគុលយ៉ាងគុលកូនស្រីកើតមកកាត់សក់បកកឈ្មោះចូលមកលុបរៀបមង្គលការនេះលក្ខណារីរីឯបង្គុលលក្ខបរិបកើតមកកាត់សក់បកកឈ្មោះគូនេះគូភិរិបមង្គលការឥឡូវថ្ងៃនេះបានដល់ពិធីមង្គលការហើយគូប្រណាបើចឹងទេសូមមួយមួយចាំមកកាត់សក់អមិនដាក់គេកាន់កាមេរ៉ាឲ្យទៅបងអើយទៅទៀតបាត់លើហើយនេះអូនញាតមកច្រើនណាស់ណាពីបាចាស់ទុកនេះមកច្រើនណាស់មកចូលរួមទស្សនាកម្មវិធីកាត់សក់ហ្នឹងតែអត់មានដាក់គេកាន់ឲ្យពួកឯងខ្ញុំម្នាក់ឯងហ្នឹងបងប្អូនអើយកន្លងកាត់សក់មានដាក់គេកាន់ឲ្យអ្នកភ្លេងគេជាប់លេងភ្លេងណែហ្នឹងទីមួយប្រឆាំងដល់ប៉ាណាក់ខាងគុនស្រីសិនណាចឹងថតរៀបចំប្លង់ប្រឆាំងគូប្រុសគូស្រីអ្នកកំដរទាំងអស់ប្រឆាំងរមាក់ប៉ាខាងគូស្រីសិនអរគុណច្រើនអរគុណដែលស្រឡាញ់ទៅទៅឲ្យបងណាបាត់ទៅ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 ញឹមងើបមុខឲ្យស្អាតត្រឹមដូចគីគីទៅមុខច្រឡងឡងដាក់ដៃទៀបតិចទៅបាំងមាត់ទៅបាត់ហើយឲ្យជួបឡើងញឹមគាត់ណាញឹមអូណាបាទចាំពូរត់ដល់3ឲ្យដល់ព្រមគ្នាណាកូនកូនបាទឈប់ពូរត់ដល់3ពុកចាំឲ្យយើងក៏បន្ទាន់តិចអរគុណបងសិនឈប់សិនបាទម្ដងទៀតមើលងើបថាអីម្លេះត្រៀម1 2 3អរព្រមគ្នាមកគួរឲ្យច្រណែនពិតមែនបាយមកប៉ាមកខាងកូនរបស់បាយមកប៉ាមកខាងកូនរបស់ដងស្លៀកទៅទៅសមាចាស្រីណាកូនមិនរំលងតែក្លាយប្រមងជាព្រានីកាលដៃសព្វះគេថតមួយញឹមឡើងជាព្រានីលឺគេនិយាយតតគ្នាថាបរងសង្ហាត្រៀមត្រៀមត្រៀមអោនហើយញឹមរកសិនអស់1 2 3អោនសព្វះកើតសមកាសាឡាបាយចប់នេះគ្រប់យាយសន្តានឯកឧត្តមសុភាភីវឌ្ឍយើងជួបពិធីអត់ប្របីនេះអរគុណច្រើននឹងជួយគ្រប់គ្រងតែគ្មានអ្នកណាគ្រប់គ្រងកៅពីខ្មែរយើងដូចគ្នាទេគេសក់គេគ្រប់គ្រងគេស្រឡាញ់ណាប្របីនេះខ្មែរយើងហ្នឹងហើយចង់តែយើងគឺអត់មានអីទេគ្រប់គ្រងដូចចង់គ្រប់គ្រងទាំងអស់គ្នាទៅហើយលឿនលត់លឿនលត់តិចតិចលេខលោកនេះគ្រឿងបងសុខសบายក្នុងការធ្វើអាចដល់ទៅបានបាទអរអរគ្រប់បាទចង់ចាកាត់សក់អមចឹងអ្នកក៏ជួយជួយចាំតែយើងទៅណាបាទឯកូនប្រុសស្រីបែបមករកគ្នាមួយបែបមករកគ្នាទៅចេះគោរពគ្នាពីពេលនេះទៅបាទរវាងអត្តមស្មីនិងអត្តមភរិយាគេហៅសាមញ្ញជាក្រៀមគេហៅថាប្តីប្រពន្ធណាបាទប្តីជាមេគ្រួសារប្រពន្ធជាចំណងជាមេផ្ទះណាហើយទីទៀតអ្នកដែលខ្លាចទៅជាណាម៉ាក់គេខ្លាចទៅជាអ៊ំគេខ្លាចទៅជាយាយណាខ្លាចទៅជាតាទីឯងយល់ទេបាទអូនកុំភ្លេចចាំបានមកឆីការវិវត្តឆាចូលពេកចាំបានមកឆីប្រកបផលរបស់ខ្ញុំដំណើរទៅមុខខ្ញុំជាខ្ញុំនៅណាកូននេះខ្ញុំមានអារម្មណ៍ចាំនៅណាពីពេលនេះទៅអ្នកចាំបងអូនអាចកំងស្មានគ្នាទី1ទី2អត់ឲ្យគ្នាណាអត់ទៅព្រោះឲ្យគ្នាហើយទី3ខំប្រឹងប្រែងរត់ត្រប់ណាខំប្រឹងប្រែងរត់ត្រប់បាទនេះជាសុភមង្គលតែយើងសូមឲ្យអ្នកដឹងមួយជាចាំដឹងតែខ្មែរហើយចា៎មានទ្រព្យសម្បត្តិនឹងហើយនៅសម្បត្តិដ៏សំខាន់របស់យើងសម្បត្តិដ៏សុខសบายរបស់យើងណាបើចឹងប្អូនទៅពីសូមអង្គុយចុះហើយនឹងជួយពិធីពូសួងហើយខាងអ្នកភ្លេងយើងមានរបាំបាច់ការជួបពណ៌ទេអត់ទេមិនអត់ទេមានបើមានអូនៅលកកងល់សោះបាទបាទអរគុណចូលដល់កម្មវិធីបួងសួងរួចទេវតានៃទេពអប្សរទេវតានៃទេពអប្សរដែលត្រូវហោះមកបាទការជួបពោជួបស្ដាយអត់ចង់បាត់បងប្អូនតើអត់មានអាចចង់សុំលោកបាទយកសន្តានទាំងអស់ស្ដាយអត់មានអាចការសុំលោកបាទចង់បាត់ទេបងប្អូនខ្ញុំមកចាស់ស្ថានបួងសួងសុំនៅកត្រាយ៉ាស់ប្រាក់ប្រាក់អភិសកៈទេវីស្ដេចទេវតាបងប្អូនណាចង់មកមើលនៅសម្ពន្ធលូនមកទេវ
ทานสู้ในเป็นสถิตมาทานตลาดที่มีที่ออกไปใส่ได้แต่เป็นการเป็นการเปลี่ยนแปลงส่งเชิญหลวงอาจารย์ทวีพิธีกูงสูงโดยทันใจเนโมตัสสะปะระตาหะตาสมาสัพพุทธะเนโมตัสสะปะระตาหะตาสมาสัพพุทธะสระสระสมัยเตปุถะเสภาวิปเปตะระตะสุระตะดีแม่นังแม่นังตานตานิจังนิพพะตะลังเสรสาคุสวาไมเพียะทำไมนี้สระปัสสาวจักตะตะเนวิมัตตะเสมุขเลียนโนยะปะตะระมะจังโสมระตะดีดาคุณพระสระปะคุณพระปะเลียะมะจังโลกบังคงตะภิกขะช่วยในทางสังฆิคุสวาไมเพียะทำไมนี้ตะคุณโยมอสังเลปะนะนะอันตะสายนะบ่าวสมรสเดียร์ตาประอาตาประจ้าลูกบอกว่าเป็นการจับกระไรที่ดีคู่สวามีเพียรใหญ่ปุ๊บแล้วต้องให้เธอเนี่ยปล่อยมันเลยจ้าเนี่ยบางคนเนี่ยแล้วต้องให้ยังก็ยังตัดชิ้นงานเนี่ยบอกสมรสเดียร์ตาคนประไตรไปดักคนประไคนาสรอบกรุ๊ปอ้าวอัจฉริยะลูกยังบอกว่าคือเป็นปูนในกรุ๊ปนี้ที่จังรองในนั้นเหรอสถีบริการสมรสเดียร์ตาจะเตะเตวีสัตว์ประการลูกในเวทีเชี่ยเบี้ยประปุ๊บแบบประปุ๊บแต่จะสังเกตินะตอนเป็นที่มีจิตใจอ่องจิตใจกรุ๊ปคนสมัครกายาประชุมเล็กพอจิตคู่ศาสนาเบี้ยมาตั้งแต่จังหวัดเนี่ยแล้วแต่ก่อนเรียนจากสมรสประสาทใจกรุ๊ปประสาทลูกในการตีเดาเบาเป็นนี่แต่ไม่บังคับตัวสักหนึ่งทีเอาตัวออกมาเป็นตัวตัวที่สักชั่วครู่อาสมองน้องสนานนำไปข้อค้านคุยกันที่ประเทศตุรกีตอนนี้สักเท่าไหร่